ជំនឿសួរយើងខ្ញុំឈ្មោះសេរីរតបានបកស្រាយបានបកស្រាយនៅជំនឿមួយបទមានចំណងជើងថាទីស្កស្នាយដាក់ចិត្តស្រឡាញ់នោះគេខ្លាំងពេកចង់ក្រោយសតំទឹកភ្នែកម្នាក់អើយជីវិតរបស់សត្វអន្តែដូចផ្សាយគ្មានទិញដៅចាប់ដើមធ្វើអ្វីក៏មិនដែលត្រូវចាប់កងហោះប្រឆាំងដោយសត្រូវឬមួយពួកយើងអស់ផ្លូវអស់ផ្លូវត្រូវដើរទៅពួកយើងត្រូវបែកគ្នាវង្វេង